ចូលរួមក្នុងពិធីបន្តសម័យប្រជុំចំណុចខវគ្គចក្ខន្ធទី1ដែលកុំខ្ញុំបាទសូមគោរពសម្ដេចមហារដ្ឋសភាធិការធិបតីខុនខាធិការសម័យប្រជុំពិនិត្យក្រុមសូមអញ្ជើញលើកទី2ពាក់កណ្ដាលនៃចំនួនសមាជិករដ្ឋសភាទាំងមូលចូលរួមសម័យប្រជុំពេញអង្គនៃរដ្ឋសភានៃព្រឹកនេះ1នីតិកាលទី7មានអង្គសភាអនុម័តរបៀបវារៈសម័យប្រជុំជាក្រុមរដ្ឋសភាទាំងមូល យោង046 06 023របស់គណៈបកហ៊ុនស៊ិនពេជ្របោះឆ្នោតចេញមកកាន់ទីកន្លែងតទៅមួយយោងតាមអ្វី111រូប ក្នុងការរៀបចំបោះឆ្នោតនេះថ្ងៃនេះសូមទី5ព្រមទី2ព្រមទី4ព្រមទី5ទី3ព្រមទី4ព្រមទី1ព្រមទី5ព្រម ព្រឹត្តិកម្មរៀបចំដែនដីនគរព្រឹត្តិកម្មទាំងអស់ទៅប្រជុំគណៈកម្មការរៀងរៀងខ្លួនពីអបអសាទរខ្ញុំម្ចាស់ខ្ញុំសូមទូលថ្វាយនិងជម្រាបជូន